ទឹកចិត្តប្របីណាស់ពូជ្រួញអ្នកឯកទេសថតរូបដល់ល្បីយកលុយបានពី podcast របស់វ៉ាន់ដានិង Raven Blast ជូនលោកតាកុងណៃទាំងអស់ពិតជាគំរូមួយដ៏ល្អនិងជាទឹកចិត្តដ៏ប្របីកម្ររកបានខ្លាំងណាស់លោកឆេងសុភ័ក្រដែលត្រូវបានមហាជនអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមក៏ដូចជាអ្នកចូលចិត្តតាមដាន podcast បង្ហាញអំពីបច្ចេកវិទ្យាឯកទេសថតរូបអំពីកាមេរ៉ានិងការកែពណ៌អំពីរូបភាពស្គាល់យ៉ាងច្បាស់និងប្រិមិត្តមួយចំនួនទៀតតែងតែហៅលោកថាពូជ្រួញនោះថ្មីថ្មីនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងកោតសរសើរនៅទឹកចិត្តដ៏ថ្លៃថ្លារបស់លោកយ៉ាងក្រៃលែងក្រោយលោកបានជូនថវិកាចំនួន1000ដុល្លារទៅកាន់លោកតាព្រឹទ្ធាចារ្យកោសលវោហាគង់ណៃសិល្បករចាប៉ីដងវែងដ៏ល្បីល្បាញរបស់កម្ពុជាប្រកាសណាស់នាថ្ងៃទី4ខែមករាឆ្នាំ2023ម្សិលមិញនេះលោកឆេងសុភ័ក្រហៅពូជ្រួញបានបង្ហោះរូបភាពមួយសន្លឹករបស់សិល្បករចាប៉ីដងវែងដ៏ល្បីល្បាញរបស់កម្ពុជាដោយលោកបានធ្វើការជូនថវិកាចំនួន1000ដុល្លារដល់លោកតាកុងណៃក្នុងនោះថវិកាចំនួន767ដុល្លារគឺលោករកបានពី YouTube និង Facebook ដែលលោកបានធ្វើវីដេអូរួមគ្នាជាមួយលោកវ៉ាន់ដានិងលោក Raven Plus ហើយ233ដុល្លារជាលុយផ្ទាល់ខ្លួនរបស់លោកដែលលោកជួយឲ្យគ្រប់1000ដុល្លារតែម្ដងនេះបើយោងតាមសំណេរដែលលោកបង្ហោះលើ Facebook Page ផ្លូវការដែលមានឈ្មោះថារៀនថតបានឲ្យដឹងថាខ្ញុំបានជូនថវិកាដែលរកបានពី Podcast ដល់លោកតាកុងណៃរួចរាល់ហើយក្នុងនោះលោកក៏បានបញ្ជាក់ថាថវិការកបានសរុបទាំង YouTube និង Facebook គឺ767ដុល្លារខ្ញុំបន្ថែមឲ្យគ្រប់1000ដុល្លារជាមួយគ្នានេះលោកក៏បានធ្វើការអរគុណទៅកាន់ក្រុមហ៊ុនបារមី Production និងតារាចម្រៀង Rap លំដាប់ប្រទេសលោកម៉ាន់វណ្ដាហៅវណ្ដារួមទាំងលោក Raven Plus ដែលជា Content Creator និងជាអ្នក Reaction Video ដ៏ល្បីល្បាញមួយរូបក្នុងប្រទេសកម្ពុជាដែលបានចូលរួមធ្វើបុណ្យនិងសាងអំពើល្អទាំងអស់គ្នាទន្ទឹមនឹងការប្រកាសជូនថវិកាដល់លោកតាកុងណៃនិងថ្លែងអំណរគុណទៅដល់ក្រុមហ៊ុនបារមី Production និងលោកម៉ាន់វណ្ដាក៏ដូចជាលោក Raven Plus ពុយជ្រួញក៏បានធ្វើការអំពាវនាវទៅដល់មហាជនទាំងអស់ថាបងប្អូនអាចបន្តចូលរួមបានដោយគ្រាន់តែ Scan QR Code ក្នុងរូបជាការស្រេចលោកបញ្ជាក់ពីមូលហេតុដែលយូក្នុងការជូនថវិកាដល់លោកតាកុងណៃដោយហេតុផលថាចង់ឲ្យថវិកាកើនបានច្រើនហើយឥឡូវនេះវីដេអូបានបិទម៉ូនីថាយហើយផងដែរទើបលោកសម្រេចចិត្តយកថវិកានោះបាញ់បញ្ជូនចូលទៅក្នុងកងធនាគារឈ្មោះសាម៉ៃកុងដែលនេះជាកងធនាគារមូលនិធិប្រាក់100លានរៀលសម្រាប់ព្រឹទ្ធាចារ្យកុងណៃដែលបង្កើតឡើងដោយលោកវណ្ដានិងផលិតកម្មបារមី Production ក្នុងគោលបំណងអបអរសាទរ Time to Rise ក៏ដូចជាជួយសម្រាលបន្ទុកថ្លៃចំណាយព្យាបាលជំងឺនិងជីវភាពប្រចាំថ្ងៃរបស់ព្រឹទ្ធាចារ្យកុងណៃដែលលោកតាបាននិងកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យយូរមកហើយក្នុងពេលបច្ចុប្បន្ននេះស្ថានភាពរបស់ព្រឹទ្ធាចារ្យកុងណៃក៏បានធូរស្បើយជាងមុនប៉ុន្តែលោកតាមិនទាន់មានកម្លាំងគ្រប់គ្រាន់និងមិនអាចធ្វើដំណើរក៏ដូចជាមិនអាចធ្វើការសម្ដែងបានធម្មតាដូចមុននោះទេយ៉ាងណាមិញទឹកចិត្តដ៏ថ្លៃថ្លារបស់លោក
ត្រូវបានមហាជនអ្នកគាំទ្រក៏ដូចជាអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមផ្ទុះការស្ញោចសរសើរនិងមានមោទនភាពចំពោះលោកយ៉ាងខ្លាំងក្លាតែម្ដងក្នុងការជួយសម្រាលទុក្ខលំបាកដល់សិល្បករចាប៉ីដងវែងនិងជាមរតកមនុស្សរស់លោកតាកុងណៃសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះលោកឆេងសុភ័ក្រហៅពូជ្រួញបានធ្វើ podcast មួយដែលមានវត្តមានលោកវណ្ណដានិងលោក Raven Plus ចូលរួមវីដេអូនោះដែរមានចំណងជើងថាស្អប់ខ្ញុំចុះបើសិនជាពិភពលោកនេះលែងទទួលស្គាល់ការពិតដោយមានវគ្គ1និងវគ្គ2ពោលគឺ2វីដេអូដែលបានបង្ហោះលើបណ្ដាញសង្គម Facebook និង YouTube របស់លោកអ្វីដែលពិសេសក្នុងវីដេអូខាងលើនេះពូជ្រួញបាននិយាយក្នុងវីដេអូដោយធ្វើការបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាលោកនឹងយកលុយដែលរកបានពី podcast ខាងលើនេះជូនដល់លោកតាកុងណៃទាំងអស់ជាមួយនឹងយុទ្ធនាការ100លានរៀលដែលបង្កើតឡើងដោយក្រុមហ៊ុនបារមីនិងលោកវណ្ណដាបាទប្រិមត្តពុកម៉ែបងប្អូនសម្រាប់អត្ថបទមួយនេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតខ្ញុំបាទសូមអរគុណនិងសូមគោរពលា